អូខេអ្នកនរគ្នាឥឡូវខ្ញុំពីអ្នកដានីកំពុងតែរៀបចំលេងលបែងដែលឃើញគេលេងលើ TikTok អញ្ចឹងខ្ញុំនឹងដាក់នំដាក់អីហើយយើងនឹងបោះក្របបាបណ្ណាចាញ់យើងនឹងប៉ាត់លាបនៅម្សៅជាមួយនឹងបើបោះទៅបាននឹងចំនំយើងបាននំអញ្ចឹងយើងធ្វើការលេងអ្នកនរគ្នាជាមើលវីដេអូនឹងយ៉ាងណាជាមួយតាមការទស្សនាអ្នកនរគ្នាអូខេមានន័យថាអ្នកអើយឥឡូវយើងមានពីរអ្នកលេងវាហ្នឹងមានន័យថាបើអ្នកណាបោះទៅពេលប៉ោងនៅជាប់ចេះបានតែបើប៉ោងថាដីគាត់នឹងត្រូវប៉ះខ្សែហ្នឹងដែរអូខេអ្នកនរឈ្មោះសិនស្ដីអរគុណអូខេមិនជួយខ្ញុំសវតនាហៅពីទៅដានីគឺដានីអូខេឥឡូវយើងមកលេងល្បែងមួយវាថាតាមឃើញគេលេងឥឡូវយើងនឹងយ៉ាងគេណាយើងនឹងយកទៅតោងនេះតោះមកយើងនឹងបោះដសានៅផ្ទះអញ្ចឹងយើងអត់ដឹងទៅណាយើងលេងអីចឹងណាយកទៅតោងហ្នឹងគឺយើងបោះតាមទៅបើទៅតោងហ្នឹងមួយហ្នឹងថានៅចំមួយនេះយើងនឹងមកមួយនេះធំមកធំតែបើចំផ្សាយយើងនឹងបានផ្សាយអូអូខេជុំមកមួយនេះវាឆ្ងាញ់តាមតាមមកតាមទៅប៉ាល់ទៅក៏ទៅប៉ាល់ផ្សាយនៅទីអូខេមកទៅមកប៉ាល់ទៅណាអូអូអីតាមហើយហើយអាចអាចចេញទៅប៉ាល់នឹងយានចាប់ដើមបោះអឺផ្លែបានសាយលេងគេមិនទំដងNo. No. Thank you.
His name is John C.